មជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសាលារៀនអន្តរទ្វីបអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មចូលរួមទស្សនាស្វែងយល់ការប្រកួតគូគំនូរនិងពិធីតាំងពិព័រណ៍ស្នាដៃសិស្សលើកទី12នៃសាលារៀនអន្តរទ្វីបអាមេរិកនៅថ្ងៃទី23ខែមិថុនាឆ្នាំ2018ខាងមុខនេះមជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់សិក្សាភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018សុខហួរអរគុណបងក្មួយតារាហើយអរគុណលោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលមានវត្តមានថ្ងៃនេះផ្ដល់ឱកាសខ្ញុំបាទចូលរួមអឺលោកគ្រូអ្នកគ្រូទាំងអស់គ្នាមើលឃើញខ្ញុំជាវិជ្ជបណ្ឌិតទេហើយក៏នៅតែកំពុងតែ practice ដែរណានៅមើលអ្នកជំងឺហើយខ្ញុំរៀន Master Public Health នៅសាកលវិទ្យាល័យ Massachusetts ហើយការខ្ញុំរៀន Undergraduate នៅ Berkeley បាទហើយជំនាន់ហ្នឹងមានខ្មែរ4នាក់ដែរអរគុណចំនួនសិស្ស40000នាក់មានខ្មែរ4នាក់អឺហើយនៅ University of Massachusetts ខ្ញុំរៀន Master of Business Administration មួយគ្នាគេថាគេមិនដែរយកពីរយ៉ាងឯងចូលគ្នាតែម្ដងតែខ្ញុំមហិច្ឆតាខ្ពស់ពេក apply ទាំងពីរជាប់ទាំងពីររៀនបានមួយឆ្នាំក៏ drop MBA ចោលតែវាច្រើនពេកហត់អញ្ចឹងបានខ្លះសួរថាហើយខ្ញុំយល់ពី business ព្រោះខ្ញុំបានឆ្លងកាត់ខ្លះៗដែរមិនមែនអត់ទេណាហើយប៉ែតខ្ញុំក៏បានរៀនចប់ខ្ញុំក៏ជាសាស្ត្រាចារ្យក៏រៀនប៉ែតខាងផ្នែកខាងអណាតាមីខាងវះកាត់កាដាវ៉ាហើយនឹងខាង public health និង health education ហើយនឹង basic science ណា basic science គឺថ្នាក់សម្រាប់ត្រៀមចូលប៉ែតអញ្ចឹងបើនិយាយរួមទៅក្នុងជីវិតខ្ញុំគឺទាំងអប់រំទាំងប៉ែតទាំង businessប៉ុន្តែអ្វីខ្ញុំធ្វើច្រើនជាងគេគឺធ្វើរបស់ដាក់បានលុយគឺ charity អញ្ចឹងមានន័យថាធ្វើច្រើនតាមប្រទេសតាមអីប៉ុន្តែស្រុកខ្មែរចុងក្រោយមកចតនៅនេះចតនៅស្រុកខ្មែរទៅក៏ជាប់នៅនេះបណ្ដោយអឺ topic ទៀតរបស់ branding ហើយខ្ញុំដូចបងតារាដែរអត់បានត្រៀមអឺវាប្រជុំជាប់គ្នាច្រើនពេកអញ្ចឹងធ្វើយប់មិញប្រហែលជាម៉ោង2ដល់ជាងឯងហើយគាត់ធ្វើឲ្យបងប្អូនគាត់ចេញជារូបរាងតែតយើងនិយាយពី branding strategy ណាយុទ្ធសាស្ត្រនៃការបំផុសផលគេឈ្មោះគេស្គាល់ណាបាទអញ្ចឹងបើយើងនិយាយមែនតើទៅខ្ញុំចង់បញ្យល់អានេះមួយឲ្យមើលណា brand គឺមានន័យថាវាមិនមែនជា logo វាមិនមែនជា Facebook វាមិនមែនជា website វាមិនមែនជា product វាមិនមែនជា PR វាមិនទាំងអស់គឺជារបស់មួយដែលមើលមិនឃើញប៉ះមិនបានណាវា abstract intangible ព្រោះមិនតែគេស្គាល់គេដឹងគេឮអញ្ចឹងគ្រាន់តែគេដឹងអូឥឡូវដាក់ brand ហ្នឹងគឺថា AI ឈ្មោះកុំ AI យើងបើដាក់ឈ្មោះក៏ដឹង AI អូគួរឲ្យຕົកចិត្តហ្មងដាក់កូនហ្នឹងទៅកក់កដៅវិញហ៎មួយទៀតឮតែ AI អូបើសិនជាដាក់កូនហ្នឹងគឺថាប្រឡងហ្នឹងជាប់ហ្មងខ្ពស់ជាងគេ4ឆ្នាំជាប់គ្នាលេខ1មកស្រុកខ្មែរគឺគុណភាពដឹងចេះហ្មងណាអោថាដាក់ AI អូខ្ញុំលើថាកន្លែងហ្នឹងសិនសុកគេមកចាត់ណាហើយគ្រូគេអត់ຫມົດទៀតហើយកន្លែងហ្នឹងអាណាម៉ៃហ្មងអា perception របស់គេអាការគិតរបស់គេគឺនៅនឹងបណ្ដោយហើយមួយទៀតគាត់តែឃើញវាប់អូអាហ្នឹងស្លាយ AI គាត់គិតក្អៅសើវាប់អូអាហ្នឹងស្លាយ AI គាត់តែបើកឡានវាប់អូអាហ្នឹងឡាន AI ហើយគាត់តែចេញ add map អូហ្នឹងបើក AI វាអត់ messy អត់ colorful អត់ញ៉េញ៉ៃអត់ជ្រាបព័ត៌មានណែនពេលហ្នឹងព្រោះគេគយមិញហេមើលនាមការគាត់ចឹងនេះគឺ simple សាមញ្ញ simplicity ណាគឺធ្វើឲ្យតាក់ទាញអញ្ចឹងគ្រាន់តែពេលយើងមើលមកគឺថាយើងមានគេអាច identify យើងចិត្តណាបាត់ហើយហើយយើងទៅដល់ភាពគេຕົកចិត្តបាត់ហើយទៅដល់ថាវ៉ាវគុណភាពហើយមួយទៀតគាត់ថា
ស្លាញ់ធម្មតាវាចេះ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 ទៅហើយចុងក្រោយ loyalty មានន័យថាមានអ្នកទុកចិត្តមានអ្នកគ្រប់គ្រងមានអ្នក idol មានអ្នក fan គាត់ឬអន្តរជាតិ control share post ហើយក៏ទៅលើអន្តរជាតិហ្នឹងមានន័យថាវាជាមហាសាមួយដែលការមិនអាចយកគ្រប់បានគួរស្រឡាញ់គួរចូលចិត្តហើយវាមានគេហៅថាស្មោះស្ម័គ្រណាណាស់ស្នេហានឹង brand ហ្នឹងអញ្ចឹង branding ហ្នឹងគឺជា perception របស់ហ្នឹងខ្ញុំចង់បញ្ជាក់អញ្ចឹងចុះយើងធ្វើម៉េចឲ្យបានទៅ branding ហ្នឹងឲ្យចេញបាទទី1យើងត្រូវ define ខ្លួនឯងអាពាក្យ branding ហ្នឹងដូចជាយើងចាប់ផ្ដើមរស់ស៊ីអញ្ចឹងតើយើងធ្វើម៉េចរស់ស៊ីម៉េចណាហើយធ្វើអីអញ្ចឹងទី1យើង define ថាយើងចង់ធ្វើអីអា define ហ្នឹងគឺ first step នឹងការ branding របស់យើងឯងអូខ្ញុំចង់ធ្វើកាហ្វេប៉ុន្តែសួរថាយើងមានភាសាកាហ្វេអត់យើងដឹងពីកាហ្វេរសជាតិម៉េចដាំពីណាចេញពីណីហើយពិភពពីណាមកកាហ្វេមិនឆ្ងាញ់មិនឆ្ងាញ់កាហ្វេគីលីមិនម៉េចបើអត់ទាំងអស់នោះទេគុំធ្វើរបស់ហ្នឹងគឺថាយើងមានចំណេះដឹងចំណងចំណោចិត្តឆ្លងកាត់គឺថាយើងចូលចិត្តខាងក្លិនកាហ្វេក៏យើងមានអារម្មណ៍ដែរអាហ្នឹងបានយើងធ្វើអញ្ចឹងយើង define ខ្លួនឯង define ខ្លួនឯងគេហៅថា define ខ្មែរថាម៉េចបាទបច្ចៈមយមរៃខ្លួនតាយើងចង់ធ្វើអីហ្នឹងណាហើយដល់ពេលហើយទៅយើងមានកំណត់មួយតាខ្ញុំចង់បើកក្រុមហ៊ុនអីមួយលើថាទេសចរសុំបីតែមាន100ទេសចរក៏ដោយនៅតែជោគជ័យជាងគេដូចសុំបីតែមាន100កាហ្វេនៅតែជោគជ័យជាងគេសុំបីតែមានសាលារាប់100សាលានៅមុខវត្តផ្លូវហ្នឹងក៏នៅតែឈ្នះគេដែរឲ្យតែយើងមានអា brand យើងច្បាស់លាស់ brand ហ្នឹងគឺទីមួយយើងនិយាយមិញគឺថាទាំងអស់ហ្នឹងណាហើយទី2យើងdefine យើងចង់ធ្វើអីហើយទីមួយទៀតយើងចង់ថាឥឡូវមុនចង់ធ្វើអីយើងឲ្យមានអតសញ្ញាណសិនដូចជា logo ណាដូចជាបង្កើត website បង្កើត page បង្កើត Facebook បង្កើតទាំងអស់ហើយនឹងមានអត្រាតំណងទៅធ្វើការអញ្ចឹងហ្នឹងគេ brand មែនទេអាហ្នឹងអត់គេហៅ tool ឧបករណ៍ប្រើប្រាស់ដើម្បីបញ្ចេញ brand ឲ្យចេញណាចឹងទាំងអស់ហ្នឹងមិន branding មិន marketing មិនអីក៏អានេះគេហៅថា tool ដើម្បីយើងធ្វើទៅដើម្បីឲ្យគេស្គាល់ brand យើងអញ្ចឹងអ្នកខ្លះគាត់យល់ branding ហើយនឹង logo និង website និង page និងតំណតោចុះទីផ្សារហ្នឹងអាហ្នឹងគឺជា tool ដែលយើងប្រើដើម្បីបញ្ចេញ brand name យើងឲ្យស្គាល់អញ្ចឹង brand name គឺសហសនាមគេឈ្មោះដែលគេឮគេស្គាល់គេដឹងហើយគេទុកចិត្តគេចាប់អារម្មណ៍គេស្អប់គេខ្ពើមទាំងអស់ហ្នឹងអញ្ចឹងយើងបន្ទាប់ពីយើង define អ្វីយើងចង់ធ្វើយើងបង្កើត logo មួយចោលបង្កើត logo មួយចោលអាបង្កើត logo មួយចោលនេះយើងបញ្ជាក់ខ្លួនឯងអានេះឲ្យបាស់យើងណាអញ្ចឹងយើងបញ្ជាក់វាចេញហើយអញ្ចឹងយើងចាប់ដើមផ្សព្វផ្សាយនៅក្នុងក្រុមហ៊ុនយើងហ្មងទាំងអស់គ្នាណានេះក្រុមហ៊ុនយើងនេះ logo យើងនេះ policy យើងនេះច្បាប់យើងអញ្ចឹងទី1យើង define ខ្លួនឯងចង់ធ្វើអីទី2យើងរៀបចំ logo ឲ្យចេញមកហើយទី3យើងផ្សព្វផ្សាយផ្ទៃក្នុងយើងនេះអា logo យើងណាត្រូវដឹងត្រូវស្គាល់ហេតុអ្វីវាអញ្ចឹងហើយក្រុមហ៊ុនយើងនឹងធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងទាំងអស់នេះត្រូវដឹងជនិតដូចជាបុគ្គលិកខ្ញុំអញ្ចឹងអាវ័យពី A ដល់ Z ពី A ដល់ Z upside down ឆ្វេងស្ដាំមុខក្រោយបុគ្គលិកក្នុងនឹងត្រូវតែដឹងដឹងដោយបានដៃសួរពីឆ្វេងស្ដាំដឹងអានឹងគេហៅថា internally យើងដឹងអំពីផ្ទៃក្នុងរបស់យើងសារធាតុរបស់យើងវប្បធម៌របស់យើងហើយ practice របស់យើងហើយស្អីស្អីរបស់យើងយើងត្រូវដឹងប៉ុន្តែស្រុកខ្មែរយើងនៅខ្សោយនឹងខ្លាំងជាងគេខ្សោយហ្មងខ្សោយទី1អត់ដឹងខ្លួនចង់ធ្វើអីខ្សោយទី2មិនដឹងតែធ្វើឲ្យតាក់ទាញពី logo ហ្នឹងហើយខ្សោយទី3ដឹងតែខ្លួនឯងប្រមាណគ្រាប់អ្នកដទៃអត់ដឹងខ្លាចគេដឹងទៅខ្លាចបាត់សាច់រឿងខ្លាចដឹងនិយាយទៅរឿងច្រើនណាស់ថាយើងគិតជា negative impact យើង effectively negative impact លើខ្លួនឯងអញ្ចឹងយើង spread យើងដឹងលើហើយយើង integrate វាយើង integrate ទាំងអស់ហ្នឹង integrate នឹងថាបញ្ចូលហ្មងបញ្ចូលយ៉ាងមិនខ្លាចឧទាហរណ៍ថាសូមបីតាលើកទូរស័ព្ទទៅនិយាយមិនសូមបីមកសួរព័ត៌មានយ៉ាងធ្វើមិនសូម្បីតែយើងអង្គុយទៅស្លៀកពាក់មិនមានតែយើងបញ្ចូលគ្រប់សារធាទាំងអស់ឲ្យគេដឹងមកថាអានេះមកពីខាងណាមួយនេះខាងហ្នឹងតែអានេះមកពីនឹងដែរអានេះមកពីនឹងដែរអាហ្នឹងយើងកំពុងតែបំផុសផល brand name យើងអញ្ចឹងយើង integrate ទាំងវប្បធម៌ទាំងសិលធម៌ទាំងការអនុវត្តការអង្គុយការនិយាយការស្ដាប់ការតំណងការឈរការអីយើងចេញមកគឺជាអន្តរជាតិរបស់យើងហ្មង
ដោយលោកគ្រូចូលកន្លែងណាក៏ដោយដល់ពេលចូលមក AIS វាមិនដឹងអីគេរហូតដាក់ finger pinpoint ទៅលើអីមួយអត់បានណាមកដូចមានអារម្មណ៍ថាដូចគេ welcome មកដូចជាលក្ខណៈកក់ក្ដៅមកចូលមកដូចមានអារម្មណ៍ថា very clean ហើយចូលមកទៀតដូចជាតាក់ទាញភ្នែកហ្នឹងតែវាមិនដឹងស្អីហើយមួយឆ្នាំឆ្នាំមកលើកណាក៏អត់ដែរថងញ៉េះអាហ្នឹងហើយ you integrate ចូលនេះទាំងអស់ហ្នឹងដើម្បីឲ្យវប្បធម៌មួយ know all អាហ្នឹងបន្ទាប់ពីយើង spread ហើយយើង integrate វាតាំងពីគេហៅថាថា integrate ហ្នឹងណាយើងធ្វើគេហៅថាភាសាសាមញ្ញ consistency ឲ្យដូចដូចគ្នាដូចដូចគ្នាមានថាបើយើងដាក់នៅ Facebook ក៏អញ្ចឹងបើយើងដាក់ក្នុង website ក៏អញ្ចឹងបើយើងផ្សព្វផ្សាយនៅខាងណាក៏អញ្ចឹងហើយអាធើយទាំងអស់ហ្នឹងគេហៅថានាំ product របស់យើងនាំ brand name របស់យើងនាំអស់នាំ company គេហៅថា marketing ហើយអញ្ចឹងដូចបងតារាក៏និយាយមិន marketing ណាខ្លះគាត់ឆោតគាត់ចំណាយរាប់លានដុល្លារមកហើយណាខ្លះអត់ចាយតែក្រុមហ៊ុនខ្ញុំគឺមួយឆ្នាំឆ្នាំដល់មាន budget ដាក់ទៅលើខាង marketing ទេប៉ុន្តែគ្រប់គ្រប់ទីតាំងគ្រប់កន្លែងគ្រប់នៅណាក៏ស្គាល់អញ្ចឹង marketing បើ good marketing គឺ spend less and spread more ណាហើយ no more bad marketing ក៏ឃើញស្មុគស្មាញក៏ឃើញធុញហែកចោលបោះចោលទៀតវាឈក់ឆេងវា hear hole ហើយវាមិននឹងចាប់ពីមើលពីខាងណាទៅខាងណាវាប្រប៉េះប្រពើកវា colorful វាមើលទៅវាហាក់បីដូចជាផ្លិលផ្លិលភ្នែកអានឹងគេហៅថាញាត់ដើម្បីវាចូលក្នុងកក្អមអានឹងគេវិធីសាស្ត្រ marketing ដែលយើងធ្វើ branding អស់ហើយយើងទៅ marketing ចោលវា too much អានឹងឲ្យ turn off អញ្ចឹងគេធ្វើអីក៏ដោយក៏ដោយ too much ទេវា turn off អញ្ចឹងធ្វើអីក៏ដោយឲ្យវា consistency simplicity and easy to understand branding is something easy to understand ឥឡូវខ្ញុំសួរបងប្អូនទាំងអស់នេះដែលសុំ name card នេះមើលឲ្យមើលទៀតមើលឲ្យមើលទៀតហើយអរិនសួរទៀតមិនដឹងថាយើងសួរគេខាច់គេថាយើងភ្លើល្ងងមិនដឹងថាហ្នឹងការគេធ្វើអីយើងអត់ដឹងថាគេឲ្យកាត់ទេតែគេធ្វើអីយើងអត់ទាន់ឆ្ងល់ទេយើងអត់ទាន់ដឹងទេយើងនៅតែឆ្ងល់ទេមិនមែនយើងល្ងើទេអាគាត់ហ្នឹងគឺឆោតមានន័យថាមិនទាន់ចេះ branding ខ្លួនឯងរបស់ branding ឲ្យគេដឹងគាត់ណាមើលវត្តហ្នឹងថាគាត់នេះធ្វើអីគាត់មើលវត្តអូមកពីណាគាត់ណាមើលវត្តយើងដឹងក្រុមហ៊ុននឹងសាធិធដល់ឆ្អឹងតែពាក្យច្រើន 90% នៅស្រុកខ្មែរជាពិសេសបងប្អូនយុវជនដែលថាយើងអត់ដឹងយកឆ្លងកាត់អញ្ចឹងយើងគាត់តែមើលកាតយើងមើលឲ្យមិនមើលទៀតថាខ្ញុំអត់ទេមើលឲ្យលោកគ្រូគាត់ឲ្យដាក់កាតអញ្ចឹងខ្ញុំសុំទោសខ្ញុំមើលអត់យល់ទេហើយម្យ៉ាងទៀតបើដកនេះចេញដាក់នេះហើយបន្ថែមពាក្យណាមួយទៅឡោះខ្ញុំនិយាយប្រាប់គេចំចំពួកអានឹងវាជួយគេហើយយើងគិតថាអស់ចាក្លេអាខ្លះទៅលេងអីយើងវិញឆ្ងាយអត់ទេឥឡូវទៅមើល name card មិញខុយគាត់ឲ្យខ្ញុំមិនបានបានទូបានមើលវត្តគាត់មើលយើងថាកាហ្វេព្រោះវាមានរូបកាហ្វេប្រាប់កាហ្វេប្រាប់អីចឹងចឹងឲ្យខ្លី simple សាមញ្ញ simplicity មានន័យថារបស់ហ្នឹងអនាម័យរបស់ហ្នឹងគឺសម្ដាប់ធ្នាប់របស់ហ្នឹងគួរអួយចង់ញ៉ាំអានេះគេហៅថាវា simple ប៉ុន្តែបើយើងមើលកាហ្វេមកមានអសរូបផងអសរផងពណ៌ផងគាត់ផឹកកាហ្វេក៏គឺគិតដល់ហ្នឹងឆុងកន្លែងណាឧទាហរណ៍ណាបាទហើយក៏មើលសាឡាគេចឹងគាត់ដាក់មើល leaflet របស់សាឡាវត្តមានអារម្មណ៍កូនខ្ញុំតរៀមផែស្មុកស្មាញដោយអាចចាក់ស្មុកចឹងឯងមើលទៅដូចគ្នាចឹងប៉ុន្តែវាអត់ spell ឲ្យមួយអត់ stand out អញ្ចឹងធ្វើអីក៏ដោយ simplicity ណាបាទហើយយើងបន្ទាប់ពីយើង define យើង set logo យើង spread វាក្នុងក្រុមហ៊ុនយើងឲ្យដឹងឮហើយយើង integrate គ្រប់កន្លែងទិសដៅទាំងអស់ហើយយើងធ្វើអីឲ្យដូចគ្នាបាទ send info ខ្ញុំនិយាយមិនរដ្ឋបាលខ្ញុំនិយាយចឹងបើសិននិយាយចឹងគ្រូនិយាយចឹងបើនិយាយចឹងសិនសុកនិយាយចឹងបើសិនសុកនិយាយចឹងគឺខាងទាំងអស់គឺ consistent ដូចគ្នាសារនឹងឲ្យដូចគ្នា practice ឲ្យដូចគ្នាហើយនឹងគោរពវិន័យឲ្យដូចគ្នា understand our core value ទេក្នុងដូចគ្នាបើមិនចឹងទេគេថាយើងសាលានេះតប៉ែក្រុមហ៊ុននេះលប់ឡែវាមានបញ្ហាច្រើននៅស្រុកខ្មែរជួនកាលហូនយើងទៅឈឿនទៅស្ដាំយើងទៅដល់ទៅដល់ដើមមកវិញមកមួមកចុះទៅវិញវាអត់មានអ្នកណាលះពូចង់ទៅបន្ទប់ពូដើរទៅត្រង់ទៅឃើញមានបាត់ស្ដាំមួយដបងគេពូបាត់ស្ដាំទៅហើយនៅមុខនឹងបន្ទប់ប្រុសខាងឆ្វេងដៃពូខាងនេះឆ្វេងឲ្យវាលះលះអស់ប្រយទៅមុខនៅហាត់នៅហាត់ហើយហូមវែងហើយប៉ះកំពុងតរន់ទៀតចោលលុយបាត់ហ្នឹងហើយអញ្ចឹងគឺយើងវាខ្វះ
our communication ហ្នឹង ចឹង branding is also part of communication. You have to give your voice. You have voice ណា តែ ខ្ញុំ go through ទាំងអស់ នេះ ឥឡូវខ្ញុំនិយាយពី សង្ខេបទេ ណា ហើយ ដល់ពេល ហ្នឹង voice ហ្នឹង គឺ មាន ន័យ ថា ម៉េច ខ្ញុំ ចូល ដល់ កន្លែង voice ដែរ ចឹង voice ហ្នឹង គឺ មាន ន័យ ថាអ្វីទៅដែលយើងមើលទៅដឹងមើលទៅឃើញមើលទៅបង្ហាញអឺគ្រាន់យើងបើកកាត់យើងឃើញអានេះមួយគ្រាន់តែយើងបើកមើលអាប់ស្បចុចមកវាលោតមកយើងវ៉ាប់ហើយគ្រាន់តែយើងទៅសេសាទៅគេជូនសិលិតអូមើលមកវាសាលានេះមកលិខិតមកពីសាលាវាមានកន្លែងណាតាក់សញ្ញាផ្សាយអានេះគេហៅថា voice យើង communicate to the world to the community របស់យើងមានន័យថាយើងនាំសារធ្វើម៉េចក៏ដោយការតំណាងអស់គឺតំណាងឲ្យក្រុមហ៊ុនក្រុមហ៊ុនគេដឹងឬគេស្គាល់អាហ្នឹង communication ហើយត្រូវមានអីមួយទៀតហើយជ្រុងខ្មែរគេហៅថា moto moto right motto ដូច slogan អញ្ចឹងវាមិនមែន slogan ទេគេហៅថា tagline a tagline មានតែពាក្យពេចន៍ណាមួយដែល define ខ្លួនឯងឥឡូវដូចសាលាខ្ញុំអញ្ចឹងគាត់ណាមើលវត្តយើងដឹង the window to the world ណាហើយបើមើល Sun Health Center ខ្ញុំគេថា we care for our student ណាវាអ្វីមួយមក clear ដែលជាតកសញ្ញារបស់យើងដែល identify យើងដែលគេមើលមកស្គាល់ឲ្យ the window to the world ណាគេមិនស្គាល់អន្តរជាតិឧទាហរណ៍អញ្ចឹងវាជាតកសញ្ញាមួយដែលបង្ហាញឲ្យគេដឹងមួយទៀតផងដែរយើងបង្កើត template ខ្លះ name card អញ្ចឹង leaflet អញ្ចឹងទៅមើល application អញ្ចឹងស្រាប់តែមើល website មិនដឹង website បានណាគេវា template ហ្នឹងវាខុសនេះទាំងអស់ណាអញ្ចឹងត្រូវមាន define template មួយទៀតអ្វីឲ្យវា consistency ទៀតហើយដល់ពេល template ហើយ consistency ហើយស្រាប់ consistency ពេកសូម្បីតែបាត់មនុស្សមកលេងអស់ហើយក៏អត់ដោព្រោះអាមើលមុខហាហ្នឹងគឺមានច្រកមួយបាំងគេហងសុយសុយចូលម្ដងវាពិបាកចូលហើយទៅប៉ុន្តែដោយសារយើងមិនចង់កែវាខូចអារូបហ្នឹងយើងបានធ្វើហើយយកអត់ចេះ flexible យើងយកអត់ចេះបែបបត់ណាអាហ្នឹងគេហៅវិសារូស៊ីក្បាលរឹងអាហ្នឹងក៏វិធីសាស្ត្របរាជ័យមួយដែរយើងចូលស្ទឹងតាមបត់ចូលស្រុកតាមស្រែមានន័យថាបែបបត់តាមសង្គមតាមតម្រូវការតាមបរិបទមនុស្សយុវជនលោកគ្រូសមាតាសាលាខ្ញុំយកមនុស្សបានបើសិនជាខ្ញុំអត់ធ្វើអ្វីៗ cater ទៅ sector ហ្នឹងលោកគ្រូសមាតា brown យកអ្នកញ៉ាំកាហ្វេណែនបានបើកាហ្វេគាត់អត់ target ទៅជំនឿប្រភេទហ្នឹងលោកគ្រូសមាខយកក្មេងបានបើគាត់តុបតាំងអ្វីៗអបបត់ទៅតាក់ទាញក្មេងហ្នឹងនិយាយមានន័យថាយើងធ្វើអីក៏ដោយយើងប្រែប្រួលទៅតាមស្ថានភាព flexibleអញ្ចឹងទាំងអស់ហ្នឹងហើយគេហៅថា action of branding action of doing your own branding ហ្នឹងហើយគឺជាយុទ្ធសាស្ត្រនៃធ្វើ branding the act of define the act of voicing the act of let people know spreading internal without any physical thing by just make people feel know your identity who you are people know wow this company ជឹងចឹងចឹងប្រវត្តិចឹងចឹងមនុស្សនឹងចឹងក៏ធ្វើចឹងចូលកន្លែងហ្នឹងគឺជាប់មកចេះរៀនជាប់អញ្ចេះទៅធ្វើការចុះហើយដាក់មកគឺទុកចិត្តមិនបាច់ចាំទៅផ្សព្វផ្សាយ word of mouth good reference អាហ្នឹងទាំងអស់ហ្នឹងគេហៅថា branding ចឹងខ្ញុំយកពី theoretical perspective វិញធម្មតាគេមាន6ខ្លះមាន7ខ្លះមាន10ខ្លះមាន12ខ្ញុំ combine ហើយយកមកពី Cali State ហើយនឹង Eric Sai combine ចូលគ្នាខ្ញុំ give reference ទៅឲ្យគេណាខ្ញុំសង្ខេបចឹងខ្ញុំប្រកាស8 issue ចូលមានថាខ្លឹមសារដែលធ្វើឲ្យ branding company យើង strong ធ្វើឲ្យ company branding strong 8ខ្លឹមសារណាចឹងដឹងថាខ្លឹមសារដែលធ្វើឲ្យយុទ្ធនាការ brand នឹងឲ្យខ្លាំងហើយខ្ញុំចង់មិន define ម្ដងទៀត brand ហ្នឹងគឺបើយើងគិតទៅដូចខ្ញុំនិយាយមិញ define ចាប់ផ្សាយហើយបញ្ចូលក្នុងហ្នឹងឲ្យដឹងអាហ្នឹងគេហៅថា long term planផែនការដែលយើងគិតធ្វើម៉េចដើម្បីឲ្យក្រុមហ៊ុនយើងជោគជ័យណាបាទអាហ្នឹងបើយើងនិយាយមែនតើគឺថា long term plan របស់យើងអញ្ចឹងយើងគិតថាយើងចង់ធ្វើអីមួយយើងពិចារណាទីមួយយើងរកស៊ីអីហើយយើងធ្វើយ៉ាងម៉េចហើយទីផ្សារម៉េចអីម៉េច
អាក្រៀបចំផែនការហ្នឹងគឺការបណ្ដោះរបស់យើងហើយមួយទៀតយល់ច្រឡំណាដោយបងក៏និយាយចឹងមិញថា website web page name ទាំងអស់គឺមិនមែនជា brand ទេណាទាំងអស់ហ្នឹងគេហៅថា tool ណា website ក៏ tool logo ក៏ tool product របស់យើងក៏ tool PR យើងធ្វើក៏ tool ណាជា tool ដើម្បីនាំ brand យើងឲ្យគេទៅមុខណាបាទហើយឈ្មោះខ្លួនឯងផ្ទាល់ក៏ tool ដែរណាប៉ុន្តែជួនកាលអ្នកខ្លះល្បីដូចជា Winfrey Opera Mark Zuckerberg Zachary Facebook បាទហើយនឹង Google ម្ចាស់ Google បាទហើយម្ចាស់មួយទៀតមហាសេដ្ឋីលើលោកអានឹងគេសិតថា personal brand name របស់គេអាហ្នឹងណាដល់ពេលគេធំពេកទៅគេ become its own brand ខ្ញុំណាក់ធំធំហ្មងខ្ញុំមិនសូវចាំហ្មងឯងស្រុកខ្មែរគេអញ្ចឹងខ្ញុំខ្លាចចាំខ្លាចដល់ពេលអញ្ចឹងមើលឃើញគេមានពេកខ្វល់កអញ្ចឹងធ្វើតាស់តាណាបាទអឺអញ្ចឹង it is a feeling ណាដូចនិយាយអញ្ចឹងឯង how people perceive ខ្ញុំបញ្យល់មិញហើយជាងគ្រាន់តែ reemphasize វាមិនមែនជា physical thingដែលយើងមើលឃើញយើងប៉ះយ៉ាងអីជាអារម្មណ៍ដែលអ្នកដតីយល់ដឹងអារម្មណ៍ដែលគេឃើញអារម្មណ៍ដែលគេទុកចិត្តដែលយើងបានធ្វើឲ្យគេដឹងណាអញ្ចឹងពីសកម្មភាពរបស់យើងហើយបើយើងនិយាយអាមែនតែនទៀតគឺអា brand ហ្នឹងបើយើង define ច្បាស់លាស់ហើយយើងយកអាហ្នឹងទៅ market បានយកអាកណិតអស់ហ្នឹងទៅផ្សព្វផ្សាយបានយើងយកកណិតអស់ទៅលក់បានហើយទៅធ្វើតំណែងទៅផ្សព្វផ្សាយបានអញ្ចឹងអាយើង build image ហ្នឹងយើងចេញមកហើយយើង define ខ្លួនច្បាស់ហើយយកអាហ្នឹងទៅធ្វើ marketing and sale អាហ្នឹងវា reinforce brand យើងលើដើមអញ្ចឹងណាបាទអញ្ចឹងយល់កន្លែងហ្នឹងបាទអញ្ចឹងដំបូងយើងបង្កើត image បង្កើតកេរ្តិ៍ឈ្មោះបង្កើតកិត្តិនាមតសញ្ញាណរបស់ក្រុមហ៊ុនយើងបើយើងដឹងច្បាស់ទាំងអស់នឹងហើយយើងដើម្បីឲ្យគេស្គាល់នឹង brand នឹងឲ្យលើដើមទៀតយើងចេញទៅធ្វើជា marketing ធ្វើជា advertising ធ្វើទី sale អាហ្នឹងគឺជាវិធីសាស្ត្រ marketing and sale ដើម្បីបង្រឹង brand name របស់យើងអញ្ចឹងទី1 8ខ្លឹមសារដែលធ្វើឲ្យក្រុមហ៊ុនយើងល្បីគឺ define your brand ហើយ define your brand គឺដូចខ្ញុំនិយាយដំបូងអញ្ចឹងមុនខ្ញុំសង្ខេបឥឡូវខ្ញុំយកតាមទីនេះមេថាយើងចង់ធ្វើអីក្នុងជីវិតយើងនេះយើងត្រូវដឹងខ្លួនឯងសិនយើងចង់ធ្វើអីដូចខ្ញុំចង់ធ្វើខាងវិស័យអប់រំអញ្ចឹងខ្ញុំយល់ខាងហ្នឹងខ្ញុំរៀនចូលមកជីវិតខាងហ្នឹងហើយខ្ញុំចេញមកបរិញ្ញាខាងហ្នឹងហើយខ្ញុំចាប់បានបរិញ្ញាតាមទី8អញ្ចឹងវាស្អិនដូចបានដែរអញ្ចឹងយើងដឹងខ្លួនឯងថាអានេះជា quality ដែលយើងមានណាជាចំណេះចំណឹងដែលយើងមានអញ្ចឹងយើងចង់ដឹងថាយើងចង់ធ្វើអីតើតើយើងដឹងខ្លួនឯងតើយើងចង់មានចំណេះដឹងចំណងចំណូលអត់មានចំណងចំណូលចិត្តចំណេះដឹងពីសោនឹងជំនាញខាងអីបានយើងទៅធ្វើហ្នឹងអាហ្នឹងហើយគេ start by define អញ្ចឹងហើយយកអស់ហ្នឹងណាត្រូវ communicate ជាមួយសាធារណៈរបស់យើងណាបាទអញ្ចឹង purpose ទាំងអស់នេះលោកគ្រូប្រហែលជាដាក់ slide ច្រឡំហ្នឹងណាបាទโอเคខ្ញុំ define មកទៀតអញ្ចឹងយើងនឹង purpose របស់យើងហើយអញ្ចឹងយើងធ្វើដល់ពេលធ្វើថាគេធ្វើដែរគាត់ក៏បើកាហ្វេដែរគាត់ក៏បើកសាលាដែរ but your is very specific your is very unique your is different from other people that is born out from your experience born out from your understanding born out from your knowledge and experience so therefore what you do អ្វីយើងធ្វើគឺ unique different អញ្ចឹងអាហ្នឹងហើយដែល define copy គេហើយធ្វើហ្នឹងគឺ because ខ្ញុំចូលចិត្តហ្មងធ្វើហ្នឹងព្រោះថាខ្ញុំនិយាយទៅអត់ធ្វើអត់បានហ្មងអាហ្នឹងហើយគេហៅថា die hard ណា die hard love for it die hard go for it អត់បាន that is គេហៅថា purpose you define it to the point that even ifAyone do you still stand out អាហ្នឹងហើយគេហៅថា define ណាហើយ purpose ហេតុផល2
ហើយសក់ខ្មែរយើងភាគច្រើនចាប់ដើមយល់ហើយទី1 functional functional គឺមានថាណានាក៏ដូចគ្នាធ្វើដើម្បីរលុយធ្វើដើម្បីមានណាណាដូចគ្នាធ្វើដើម្បី make money ទី2 intentional មានន័យថាណានាក៏ចង់បានលុយដែរក៏ប៉ុន្តែយើងត្រូវធ្វើល្អផងយើងត្រូវជួយសង្គមផងយើងត្រូវបរិច្ចាគផងអញ្ចឹងភើភើយើងមានពីប៉ុន្តែឥឡូវក្មេងៗចង់ក្រោយគាត់យក intentional ចង់កែសម្ភារៈលោកគ្រូខ្ញុំចង់បើកក្រុមហ៊ុនដែរដើម្បីខ្ញុំជួយសង្គមខ្ញុំចង់បានបរិច្ចាគដូចគ្រូដែរកុំអាតន់គិតអញ្ចឹងពេលណាមានលុយពេលជោគជ័យចាំយើងធ្វើ intentional ទៅឥឡូវហៅ survival ចាំកាពះសិនអញ្ចឹងណាបាទហើយទី2ខ្ញុំនិយាយឡើងវិញមិញគេអត់8ខ្លឹមសារដែលធ្វើឲ្យប្រញ្ញាមិញខ្ញុំនិយាយ define ឥឡូវ consistency ហើយខ្ញុំនិយាយមិញមុនហើយខ្ញុំសង្ខេបមុនថា consistency ធ្វើដូចគ្នាណាបើបុគ្គលិកណានិយាយមិញនិយាយអញ្ចឹងបើគាត់ឆ្លៀបពាក់មិញឆ្លៀបអញ្ចឹងបើគាត់ពយល់មិញពយល់ចឹងបើខ្ញុំចេញច្បាប់មកធ្វើខ្ញុំនាំសារទៅមកក្រុមហ៊ុនរបស់ដឹងអាហ្នឹងគេ consistency ហើយព្យាយាមកុំឲ្យធ្វើឲ្យខុសដែលធ្វើឲ្យគេច្រឡំដែលពីច្រើននៅស្រុកខ្មែរយើងក្មួយក្មួយក៏ដាក់ name card ស្អីស្អីឆ្ញាស់ហ្មងដល់ពេលជួយក្មួយក្មួយឯងពិតគាត់ធ្វើអីនេះក្មួយអឺដូចខ្ញុំពីដើមក៏គេច្រឡំដែរហើយខ្ញុំមិនចេះទាំងអស់ទេខ្ញុំបាយអ៊ីស្បៀនដុកទ័រមីងលីអឺ Are you in education or are you in retail service? Are you in retail service or are you in transportation? Hey. Well actually are you in medical field?វាធ្វើឲ្យគេ define យើងច្រឡំដូច្នេះហើយយើង align ខ្លួនឯងខុសខុសកន្លែងពេកដូច្នេះហើយចុះឡើងច្រឡំខ្ញុំ redefine ខ្លួនឯងហើយ make it consistent My business is about education What I do is about education Educated kid And for the better of the society For the better of the youth To enrich their knowledge To teach them, to train them Everything I do is about education That's my loveMy field of expertise. Joe, what happened to transportation? Well, that's just a service to support that. What happened to the retail? Well, that's just a service to support that. And what happened to the clinic? Well, that service just to support that in case the student is sick. So now, you know, I define my mind. Turn away around consistency. I align with the interconnection. Keep on the top behind the scene. Because everything in a company have everything else. Man, jump to mean education, more job.ចឹង education អត់មានដឹកដានដឹកជួនអត់មានអនាម័យអត់មានអាសាងសង់អត់មាននេះអំបាច់ទេចឹងបាត់ lay out on the table ទាំងអស់ហេយើងគ្រាន់តែ unique នៅអនាមួយ expand នឹងខ្លាំង identify វាហើយ align ខ្លួនឯងអ្វីយើងធ្វើអ្វីយើងនិយាយឲ្យទៅជាមួយគ្នាហ្នឹងគេហៅថា consistency in your message is the key to differentiation ទោះយើងខុសពីគេ unique គេអត់ច្រឡំគេអត់ confuse ណាបាទហើយមួយទីផងដែរ avoid talking doing thing that doesn't relate to your brand ណាដូចខ្ញុំពីដើមមកជួបពួក investor ហ្នឹង420ក្រុមហ៊ុនមកគេស្ដាប់ទៅវិញមែនតែខ្ញុំនិយាយមិញហ្នឹងនិយាយពីសាលាទៅដល់ចូលដល់ឡាននិយាយទៅដល់ចូលដល់ retail អញ្ចឹងធ្វើអ្វីក៏ដោយកុំឲ្យ confuse ហើយ this enhance people understanding អញ្ចឹង contribution ណា consistency contribute ធ្វើ consistency ដែរណាធ្វើឲ្យ brand យើងគេទទួលស្គាល់ណាបាទទី3ចាប់តាម from inside out ខ្ញុំនិយាយមិញបង្កើត logo ឲ្យ spread ហ្នឹងហើយ spread ដឹងហ្មងមានន័យថា start from inside out spread ហ្នឹងហើយនៅក្រុមហ៊ុនយើងឲ្យបុគ្គលិកដឹងតើយើងកំពុងធ្វើអីបុគ្គលិកដឹងថា policy យើងអី core value យើងអី mission របស់យើងស្អីគេហើយ vision របស់យើងស្អីគេហើយយើងធ្វើ for quantity or for quality យើងធ្វើ for the young or for the old ទាំងអស់ហ្នឹងគឺត្រូវតែ spell out ហើយ let people know from your own family ហើយបុគ្គលិកយើងអត់ដឹងផងមិនត្រូវកើតអាហ្នឹងហើយគេថា empower your employee let your employee involve what is going on when they know what's going onដែលកែផ្សព្វផ្សាយអត្តន័យយមន័យទាំងអស់ហ្នឹងគឺទៅឯង word of mouth ណាអញ្ចឹងគឺទី3ហ្នឹងឯងខ្លឹមសារដែលធ្វើឲ្យ brand យើងខ្លាំងណាគឺ spreading from inside out អញ្ចឹងមានន័យថា core value គាត់ត្រូវដឹងមានន័យធ្វើអីក៏ដោយគោលដៅក្រុមហ៊ុនមកអីគឺបរិញ្ញាបត្រហើយបរិញ្ញាបត្រយកគុណភាពណា
តិចច្រើនខ្ញុំអត់ខ្វល់ដឹងតែបរិញ្ញាបត្រយកគុណភាពឲ្យប្រឡងបានលេខ1ហ្នឹងហើយធ្វើឲ្យក្រោយតម្លាភាពធ្វើឲ្យក្រោយណាកុំឲ្យពុកលួយធ្វើឲ្យក្រោយ respect ធ្វើឲ្យក្រោយ have good governance ណាអញ្ចឹងយើង spell out អញ្ចឹង everyone in your company can tell what you see what you think what you feel about your own company អញ្ចឹងបានដល់ស្រុកគេគេតែងតែនិយាយណានៅស្រុកខ្មែរយើងខ្ញុំតែងនិយាយយីងយ៉ាងស្គប់ពាក្យយីងយ៉ាងខ្ញុំនិយាយច្រើនដងណាក្រុមហ៊ុនស្រុកខ្មែរគឺធ្វើប៉ុន្តែលាក់កូនចៅដឹងឯងស្រុកគេក្រុមហ៊ុនគេលឿនគេមានយីងហើយមានយ៉ាងគេធ្វើឯក្ដោយគេឲ្យក្រុមហ៊ុនចូលរួមជាដៃគូឲ្យបុគ្គលិកអញ្ចឹងដើម្បីបុគ្គលិកដឹងគេមានទឹកចិត្តបុគ្គលិកដឹងគេចេះធ្វើទៅមិនខុសបុគ្គលិកដឹងអស់គេជួយផ្សព្វផ្សាយឲ្យបុគ្គលិកហ្នឹងគេជួយណាមានកម្លាំងកាយទឹកចិត្តត្រូវធ្វើម៉េចឲ្យក្រុមហ៊ុនទៅមុខជាប់បើគេមិនដឹងយើងមិនឲ្យគេចូលរួមយើងមិនឲ្យគេប្រឡូកមិនឲ្យគេបញ្ចេញមតិយោបល់គេអត់ខ្វល់ទេអញ្ចឹងហើយបានអាកន្លែងនេះសំខាន់ណាស់ណាបាទអញ្ចឹងអ្វីដែលគេដឹងគេអាចនាំទៅ customer ជួយផ្សព្វផ្សាយអញ្ចឹង empower your employee ណាដើម្បីឲ្យគេយល់ពី brand របស់យើងទី4បងខ្ញុំនិយាយទៅអត់យល់ stop ខ្ញុំលើកដៃណាបាទព្រោះហ្នឹងសំខាន់ណាហើយទាំងអស់នេះគឺអត់មានអ្នកបរិញ្ញយើងឯនៅស្រុកខ្មែរហើយបរិញ្ញក៏បរិញ្ញអត់ឧទាហរណ៍ឲ្យដឹងដែរ connect the emotional level បាទ connect the emotional level ចាំបញ្យល់កាលនេះមានតែអ្នកតំណងធ្វើម៉េចឲ្យគេហៅថាអារម្មណ៍កក់ក្ដៅមិនខ້ອຍក៏និយាយច្រើនណាគាត់និយាយថាចូលទៅណាឯងមានណាស្គាល់ក៏ដល់ចូលទៅគេដឹងស្វាគមន៍គួរតែទៅ brown ណាអត់តែទៅ Starbucks ហ៎ណាហើយដល់វិញ Starbucks កាហ្វេមិនឆ្ងាញ់ឈោតេងខ្លួនឯងហើយថ្លៃទៀតប៉ុន្តែនៅតែចង់ទៅគេហៅថា third space ស្គាល់ third space ហ៎មានន័យថាខ្ញុំក៏ដល់ខ្ញុំទៅដល់ប្រទេសណាក៏ដល់ឲ្យតែខ្ញុំចូល Starbucks ខ្ញុំមានអារម្មណ៍ថាខ្ញុំនៅផ្ទះខ្ញុំនៅអាមេរិកឯងខ្ញុំនៅផ្ទះខ្ញុំអាមេរិកហើយខ្ញុំមានអារម្មណ៍កក់ក្ដៅហើយអង្គុយហ្នឹងគឺវល់ជុំវិញសង្គមឯកណាខ្ញុំអត់ខ្វល់ទេខ្ញុំមានអារម្មណ៍កក់ក្ដៅណាអញ្ចឹងចំពោះក្មេងរៀនវិញគេថាក៏ចូលនៅកន្លែងវត្តក៏មានអារម្មណ៍ថាគាត់ peace of mind ក៏រៀនទៅគឺមានអារម្មណ៍ថាត្រជាក់ហើយស្រួលហើយអត់មានអាមឆាឆៅហើយអង្គុយមកសេរីអត់មានលៀសខ្លួនអាហ្នឹងគេហៅថា third space feeling ណាតំណាក់តំណង connect គេហៅថា connect ណាសូម្បីលបងថ្លៃក៏ដោយចូលមករបស់ហ្នឹងគឺថាប្រង់ជួយក៏ដោយប៉ុន្តែវាធ្វើឲ្យយើងមានអាការ connection connectivity emotionally តំណាក់តំណងគ្នាអញ្ចឹងក្រុមហ៊ុនយើងដើម្បីឲ្យ branding យើងធំធាត់ហើយល្បីល្បាញទៅតែយើងបង្កើតហ្នឹងអាហ្នឹងហីមិញគាត់និយាយថា marketing good marketing costs less and attracts more ណា bad marketing costs more attract less people hate អញ្ចឹងមែនអំពីបរិមាណចំនួនលុយឯណាអំពីគេហៅថា intuitive knowledge and wise អញ្ចឹងសំខាន់ណាស់ពេលរើស marketing ឬ sale យល់អា concept ទាំងអស់នេះហើយជួនកាលខ្ញុំខ្លួនឯងក៏អត់ទាន់យល់ច្បាស់ដែរហើយបុគ្គលិកខ្ញុំចំនួនក៏អត់ទាន់យល់ច្បាស់ដែរប៉ុន្តែសំខាន់គឺយើងដឹងថាយើងអត់ទាន់យល់យើងរៀនទាំងអស់គ្នាយើង explore ទាំងអស់គ្នា we in the process everyone in the process of learningas long as you want to continue to learn ចាំមួយម៉ាត់នឹងបានហើយ as long as you want to continue to learn អញ្ចឹងអា design space ហ្នឹង emotional touch ហ្នឹងសំខាន់ណាស់ហេតុអ្វីអ្នកខ្លះនាំកូនទៅសាលានេះទៅសាលានេះប៉ាខ្ញុំចង់ចុះឈ្មោះហើយទៅសាលានេះចង់ចុះឈ្មោះហើយដល់ពេលមកសាលាខ្ញុំប៉ាម៉ាក់មកទៅខ្ញុំនៅនេះហើយចូលមកវាមានអារម្មណ៍ថា unique ហ៎ចូលមកមានអារម្មណ៍ថា very clean អនាម័យណាហើយចូលមកដូចស្អាតហ្មងមីចូលមកថាខ្ញុំមានរ៉ប special ដូច king អញ្ចឹងទៅដល់នោះគេអត់មានណាមើលមុខសួរសួរមកដល់វាមានឆ្វេងស្ដាំបើកទ្វារសិនទៅសុកបោចេញពីឡានចុះមកក្នុងដៃដើរទៅភ្លៀងអត់មានទៅទឹកទេយីទៅគេខាំងខ្ញុំដូច king អញ្ចឹងដូច queen អញ្ចឹងដូចខ្ញុំ princess អញ្ចឹងម៉ាមី you see that emotional touch very unique ហើយបើលោកគុំជឿចូលសាលាមួយហើយចាំមកចូលសាលាខ្ញុំលោកគ្រូខ្ញុំក៏រងទី feel ខុសគ្នាមេឃនឹងដីណាកន្លែងខ្ញុំគឺកន្លែងវាំងកន្លែងសាលាផ្សេងអ្នកដតៃខ្លះអាចជាកន្លែងធុងសំរាម
ហើយខ្ញុំនិយាយហ្នឹងអត់ exaggerate ទេហើយខ្ញុំនិយាយហ្នឹងអត់មានវាយប្រហារណាខ្ញុំនិយាយថាសាលាខ្លះដែលថាខុស perception អត់យល់អំពីគេហៅថាសាលាហើយឲ្យធ្វើគេកក់កដៅវាមិនមែនតែកន្លែងបណ្ដុះរៀនទេវាជា ecosystem មួយវាមានគ្រប់ប្រភេទមានបណ្ណាល័យមានអាហារដ្ឋានមានកាហ្វេមានម៉ាតមាន construction មានតុស្អាតរហូតមានកន្លែងជួសជុលមានថ្នាំលាបពណ៌អត់ដែលឃើញបែកប្រែអញ្ចឹងម៉ាស៊ីនជាក់អត់មានក្តៅពូរៀនមាន maintenance ប្រចាំរហូតហើយអញ្ចឹងដល់អត់ប្រឡាក់ទេព្រោះ maintenance ដល់ណាតែប្រឡាក់អញ្ចឹងសងទាំងអញ្ចឹងសងទាំងម៉ាស៊ីនជាក់យើងមានច្បាប់ policy ទាំងតែដល់ពេលអញ្ចឹងទៅ we don't know what it is ចាំមកខ្ញុំនិយាយថាសាមញ្ញថា see problem a problem if you don't see problem a problem you will have problems មើលបញ្ហាឲ្យឃើញបញ្ហាបើមើលបញ្ហាមិនឃើញបញ្ហានឹងមានបញ្ហាដូច្នេះមេដឹកនាំល្អមើលឃើញបញ្ហាគ្រប់ចុងជួយអាមើលបញ្ហាគ្រប់ចុងជួយកែរាល់ថ្ងៃកែរាល់ថ្ងៃបុគ្គលិកស្មរងថ្ងៃដឹងពីវប្បធម៌យើងមើលម៉ាត់គឺវាជា habitual ទម្លាប់អាទម្លាប់ហ្នឹងគឺ make you unique ធ្វើយើងខុសពីគេធ្វើយើង different ធ្វើយើងមើលទៅ stand out and what is it about it it's a personality can you learn it can you pick up somewhere no it is a self learn self taught going through experienceWhy read experience is flow travel and then you know how people live how people do how people behave and what kind of behavior what kind of character ដែលយើងចូលចិត្តយើងមិនចូលចិត្តហើយទាំងអស់ហ្នឹងយកមកឆ្នៃអ្វីទៅជា fine tuning មួយដ៏អស្ចារ្យរបស់យើងរបស់ដែលថាវាជា unique បានសំលៀងបានប៉ូលីបានសំអាតចាំមកគេឲ្យមនុស្សយើងយថា to be a good leader you learn A you do A to Z but you want to be a very good beloved compassionate leader you do from A to Z you travel you explore with good compassion អញ្ចឹងកន្លែងទាំងអស់ហ្នឹងវា unique កន្លែងហ្នឹងមួយណាអញ្ចឹងហេតុអ្វីបានមួយមួយសុខចិត្តត្រង់ជួរនៅខ້ອຍហើយជុំវិញសាលាខ្ញុំហើយហេតុអ្វីមកគេជិតចូលទៅ brownអាហើយបើគេចូលចិត្តទៅ Starbucks សំបី Starbucks ថ្លៃហើយតរងជួទៅទិញខ្លួនឯងហើយមកកាហ្វេ30ទៀត It is the third space that they create make you feel unique that coy ចាប់បាន concept នឹងខ្លាំងជាងគេណា make the kid unique make the kid special make you feel as if you are not being biased ណាអត់លំអៀងប៉ុន្តែខ្ញុំទៅកាហ្វេខ្លះទៀតឆ្ងាញ់មែនតើកាហ្វេសេវាកម្មល្អទៀតក៏ប៉ុន្តែខ្វះជាមួយណាលះលហួនអាភិសានេះមួយហ្នឹងគឺលះលហួនហ្នឹងគឺប្រជាជនខ្មែរយើងនៅខ្វះច្រើនណាស់បើយើងអត់លះលហួនគេហៅថាស្ទក់បើយើងនិយាយថាស្ទក់មានន័យថាតុយមួយបើយើងនិយាយថាតុយមួយហ្នឹងគឺមានន័យថាគាត់មួយមួយបើយើងនិយាយថាគាត់មួយមួយយើងកាត់សម្រាប់គាត់10មនុយហើយគាត់កាត់តំបានមួយកាត់ខុសទៀតហើយជួ3ដងទៀតអញ្ចឹងកាពះវាឃ្លានកូននឹងវាខឹងហើយអាមហូបលែងចង់ញ៉ាំហើយបើណាក់កាត់យឺតអញ្ចឹងហើយតុយមួយអញ្ចឹងហើយយឺតយឺតអញ្ចឹងហើយតែពេលមកមហូបខុសបាត់ពីមុខអញ្ចឹងបាច់មកទីកអស់លុយទេបិទទ្វារវិញមានន័យថាចាំបើគេថាអីក៏ដោយកុំមើលនឹងឆ្ងាយពីច្រមុះពេកអ្វីវិញក្នុងច្រមុះនឹងឯងណាក់ខ្លះខំតបលៀបបើកហាង2ម៉ោង3ម៉ោងបាត់ភ្លេចតែបើក100ក៏នៅតែលំអាលំបើក1អាលំ1បើបើក2អាលំ2បើបើក10នឹងអាលំ10លុយគុណនឹង10ដងច្រើនណាស់ពីពួកអាមួយហ្នឹងអត់តាន់រឹងមាំអាមួយហ្នឹងអត់តាន់ស្អាតអាមួយហ្នឹងអត់តាន់បានត្រេនអាមួយហ្នឹងអត់តាន់មានមនុស្សច្បាស់ឡើយហើយអាមួយហ្នឹងមិនតាន់នឹងក្បួនឆុងកាហ្វេមិនផងអញ្ចឹងគេថាមួយហ្នឹងគឺមួយដឹងមួយណាតិចតូចតែខ្លឹមខ្លាំងសំខាន់ណាអញ្ចឹងហើយអ្វីបានគេថាមិនឲ្យយើងគឺអូវកែវតាមហិច្ឆតាជ្រុលពេកយើងនៅក្មេងធ្វើអីមួយឲ្យច្បាស់លាស់ចឹងចាស់ចាស់តែនិយាយថាធ្វើអីមួយឲ្យច្បាស់លាស់កុំតក់កហល់កុំលហន់លហោណាធ្វើឲ្យឆ្អិនកុំឲ្យឆៅណាបាទចង់មានអីអញ្ចឹងអញ្ចឹងកន្លែងនេះមួយខ្ញុំឃើញថាវាមានខ្វះខាតច្រើនបើសិនជាគេបើក workshop បើគេហៅប្រដប់ដល់ training ក៏មានគេ hospitality អំពីអា service អស់ហ្នឹងមិនដឹងស្រុកខ្មែរយើងល្អប៉ុណ្ណាសម្រាប់ខ្ញុំប្រជុំជាមួយ UN ហើយតែប្រជុំ UNADP ហើយនឹងជាង World Bank IFC គេតែហៅក្រុមចំនួនជំនួយដល់ make a difference in Cambodia sector that make a difference ចឹងគេហៅថាគេ brainstorming this net within 2017ទៅដល់2030តើយើងនឹងឃើញអីខ្លះនៅស្រុកខ្មែរប្រែប្រួល
ណាស់ខ្លះគេថាឃើញមនុស្សចោលមជាច្រើនជាងមុនឃើញមនុស្សអត់ចេះសោកខ្មៅច្រើនជាងមុនឃើញចេះឃើញចុះច្រើនណាសោកស្ដាយឃើញរឿងអវិជ្ជមានដោយសារក្មេងៗឥឡូវគាត់និយាយថាឆ្អិនក្បាលស៊ីក្បាលចឹងកតុយស៊ីកតុយតក់កហល់ហើយអត់មានគេហៅថាការរស់នៅក្នុងអានុក្លៀហ្វាមលីមានឪពុកម្ដាយកក់ក្ដៅម៉ែឪបញ្ចូលបដៅហើយចឹងទៅជុំនេះលូតលាស់មកដឹងសម្ដាប់ធ្នាប់ដឹងវិន័យដឹងសិលធម៌ដឹងធំតូចធំតាន់ដឹងក្ដីហូតមកបំពេញមកបំពេញភ្នាក់គេនៅ High School ហើយរៀន High School ណាក់បរិញ្ញាបត្រដៅយើងសិតតែមិត្តភ័ក្ដិហើយបបាស់មិត្តភ័ក្ដិចោលមជ្ឈិតមជ្ឈិតអកើតបាទមិត្តភ័ក្ដិល្អកំររោបានណាណាអញ្ចឹងវាធ្វើឲ្យសង្គមយើងខ្វះណាក់បញ្ញវន្តខ្វះណាក់យល់ដឹងខ្វះអ្នកទុនភ្លុនណាក់និយាយទៅបញ្ហាអញ្ចឹងគេធ្វើអីក៏ដោយខ្ញុំនិយាយខាង marketing និយាយខាងប៉ែតនិយាយកណ្ដាលខ្ញុំតែ insert បន្តិចនៅអា philosophy ហ្នឹងនិយាយឆ្នេះហើយមេត្តាធម៌ដល់ក្មេងដោយសារគាត់ចេញពីក្រុមគ្រួសារឪពុកម្ដាយវានៅវ័យក្មេងពេកទៅវាអត់មានការណែនាំហើយអញ្ចឹងយើងថាកូននេះចោលមិនស្អាតគ្មានណាបដៅនេះអត់មានអាបដៅមែនដូច្នេះហើយបានមកចាស់ក្រុមហ៊ុនបាទដូច្នេះហើយបានមកចាស់ក្រុមហ៊ុនមួយយកគេមកធ្វើការមេត្តាធម៌អត់ធ្មត់ណែនាំឲ្យបដៅបដៅប្រាប់ប្រាប់ណែនាំនោះឲ្យបដៅប្រាប់ហាក់បីដូចជាយើងឪពុកម្ដាយគេណាទុកខ្លួនជាអញ្ចឹងអញ្ចឹងគឺថាឲ្យឱកាសគេមនុស្សយើងមិនល្ងើទេមនុស្សយើងឆោតទេហើយមនុស្សយើងមិនអត់ចេះដូរទេសូម្បីតែចាស់ដល់ណាក៏នៅចេះដូរហើយអញ្ចឹងបានខ្ញុំបង្កើតពាក្យមួយទេថាអាកាសមានច្រើនដងឲ្យតែយើងឲ្យអាកាសគេហើយយើងជាមេក៏ដូចជាឪពុកម្ដាយមិនដែលបោះបង់កូននេះកូនខិលកូនខូចកូនល្បិចលួចមិនក៏ដល់នៅតែណែនាំកូនរហូតដល់ថ្ងៃផុតណាដល់ថ្ងៃផុតមិនដែលបាត់បង់ទេប៉ុន្តែវប្បធម៌យើងមិនបាននៅជុំគ្នាអញ្ចឹងដូច្នេះពឹងទៅលើអីពឹងទៅលើរៀមច្បងពឹងទៅលើចាស់ទុំពឹងទៅលើអ្នកនេះអ្នកនោះពឹងទៅបានទេបើសិនជាយើងចេះលាក់ហើយបើមិនលាក់ចាយចាយផោហើយបើមិនផោទេពវៀងកុំឲ្យគេដឹងអញ្ចឹងបានថាកុំឲ្យលាក់ចំណេះត្រេះកំណិតបើមានអ្នកចេះគិតពិតប្រកបផ្ដាល់ឲ្យអ្វីដែលយើងចេះដប់បាន100ទៅវិញទៀតនេះជាចំណុចមួយដែលថាខ្ញុំចង់ឲ្យបងប្អូនទាំងអស់ដែលខ្លាចទៅយកបញ្ញវន្តទៅអ្នកម្ចាស់ក្រុមហ៊ុនចំណាដឹកនាំយល់ហើយអាហ្នឹងគឺស្អីគេអាហ្នឹងអា branding យើងមិនខ្ញុំនិយាយទាំងអស់នៅក្នុងហ្នឹងឯងវាជា soft personality soft skill soft quality ដែលធ្វើឲ្យយើងមហាយើងធ្វើឲ្យយើងជោគជ័យយើងណាអាហ្នឹងហើយដែលខ្ញុំនិយាយថាគាត់ឲ្យមើលកូនខ្ញុំវាមិនដូចកូនគេសោះហ៎វាចោលម៉ាស៊ីនណាវាមិនមែនទេម៉ែយើងមិនដូចម៉ែគេចោលម៉ាស៊ីនបាទព្រលឹមឡើងបាំងផ្លិតប្រមឹកផឹកស៊ីស្រាម្ដាយគេណាព្រលឹមឡើងគេសិតសក់ឲ្យកូនមួយទឹកដាក់បាយទឹកញ៉ាំខ្ចប់ប្រវ័នកូនធ្វើមេរៀនណាវាអញ្ចឹងអញ្ចឹងអវ័យអវ័យក៏ដោយណាខ្ញុំសូមស្នំពោឲ្យយល់អំពីខ្លឹមសារនៃការ care quality in life understanding អាកាសនិយមមើលបញ្ហាឃើញបញ្ហាគុំកំរេះគុំកំរិះនៅចំណេះដឹងគុំត្រេះកំណត់គុំគិតខ្លីណាចែកចាយនិយាយរួមទៅគឺថា over price ក៏ទៅអង្គុយដែរបើសិនជាកយនៅចិត្តខ្ញុំសើម្លឹងម្លឹងខ្ញុំសង្ឃឹមតាថ្ងៃណាទៅបានមកកំប៉ុងពីរញ៉ាំភ្លក់ទៅប៉ុន្តែចូលតំណមដងតរងជួរយូរហ្នឹងហើយហើយបើចេះតែតរងជួរយូរមានន័យថាកន្លែងហ្នឹងគឺលុយចូលហើយបាទហើយតែលុយចូលគឺចំណេញហ៎ហើយបើថាចំណេញហ្នឹងគឺប្រិយហ៎ហើយតបរិយទេជុំវិញដៃគូប្រហែលជាហៅផាន់នៅឯមិនអត់ទេណាចង់ក្រោយហ្នឹងអឺអូខេ5សប្បាយទៀតណា loyalty empower អ្នកចូលចិត្ត brand របស់យើងម៉ូយយើងណាគាត់និយាយមិញមាន coupon លើកទឹកចិត្តស្អីស្អីចឹងអាកាណាណាគេជា fan របស់យើងជា idol របស់យើងជាម៉ូយយើងហើយបើសិនជារស់ស៊ីកាហ្វេគឺអ្នកផឹកហ្នឹងឯងបើមកដល់ទៅមិន good morning សុខសប្បាយទេមកកំងអីសុំតោចាំឲ្យផ្លែលះលហួនរស់រាយហុចទឹកមកកាយវឹបហើយលោតដៃអាវកំអោយចូលម្រាមដៃកាន់ចានកំអោយមេដៃចូលអាខ្លះចូលឡើងសស្គូដោយអាស៊ីតលាងកញ្ចក់បាត់ទៅហើយហ្នឹងហើយសិតតែរៀបកាហ្វេរៀបម្ហូបទាំងអស់សិតកញ្ចក់វែងវែងទុកអាកូនដៃមួយឆ្កឹះឯចំោះធ្វើឲ្យចំោះញញតបៅរហូតណាមានប្រទេសណាតបៅចំោះដូចយើងទេដែលសារយើងទៅអាកូនកញ្ចក់នេះរូបមន្តនៃការ clean the nose is booger ក៏មានកាត់ឲ្យស្អាតដុសឲ្យភ្លឺហើយក្លិនក្អៅមកដល់ខាងកំងមកហូបលេងចង់ញ៉ាំ
cái phèm cà phê ở tiệm họ nặn lụa nâng còn là ao uniform thì còn ao thom sa thôi mà bán bột khai phiêng ham mình scoot ao kê bay cả play ham mấy toàn khai phiêng chẳng đa cắt trong cái uột thom mà tôi hay nứt quá là nứt hay khăng cơm hôi khăng trong châu ấy bị ọt chấm rơi bỏ cà phê kia chẳng ảnh chẳng á con tai bà miên chấm rơi tiếc cái tờ ấy chứ bạn cơm hôi là bây bây tập về hai nạm màu và cùi chính tờ bản đời xá quả mơ à fine tuning à tui nữa cứ cho tay cắt sợ cho ngập phồn hôm chấm móc cao à o hai cái à rúp bầm môn ấy clay với chảnh và hai bà tha là móc chấm móc chộp tập tức hai bà chộp tập tức liền này hai bà chộp tập tức amen sabu còn mai thì nhắm cà phê thiệt phú nơi sọc kê cái phở cần đá hai cái nơi liền đây vì muộn nâng sẽ tờ virus hepatitis A B C D hai giờ đó nhưng mà đó ăn liền sabu liêng sẽ bú bay đong hết nơi thông khlen bên nào nơi thông khlen mơ mình hơn khlen đói mề ruột nè nằng liêm muộn nằng đài hai tập căn cà phê mà hộp vẫn cứ chờ được chân này hai tầm rời cả xong bây cả lại không dám thơ te chiêm hết tầm rời cả bà sân chỉ trô và tục tức ở liêng đáy đình chỉnh vì chân tao vì thì vập và thoa môi nạn nơi nâng 300 question côn sớ 300 rịa chư bộ đài miền mai ơi tục chẳng vì thật thơ tới vì lò chân can gì em bây giờ brand đi ní mùi thầm tật lá đi vì khúc vì sai thằng họ chân tròn chột chay á cùng plate cùng mơ chăng ai bị chầm mò à vay vay nâng chầm mò dương ngay every single thing cái đấy cái chập đam bia tui đừng mà đây nè bạn mang the bộ mùi it's the fine tuning the small aspect in life đại dương tay là mềm lông đại dương tay là chi choan đại dương tay mình khó chúng cái dương mơ sen là sọc mùi bột lớn mùi dương dương gru gru chân thức nhảy nhảy dương luôn chân ắt đang thà qua ngày cuối thơ mà hai tới hai ngày cuối thơ pì âm mà cứ cãi pì âm lừa lăng nặng đập nòng thì chân rồi đi ngóc vào đầu ấy chân thà do everything as if that person will be someone special chân mà người ta mơ mà đứa nòng pleasure là ho cung cầm ro nơi sẽ đầy sản lành nè pì khả năng tốt nòng chất pì ảnh đất bằng hai ở kiệt đẳng tầm khăn nè cho nó chân o nặng nè bạn chân empower nè people who love your company, people who love your business, people who love you. Chúng ta quán tới cái brand name mùi phần nào này nè. Tại sao who he is because of who he is. Nè. Hay là khá. Quán là mơ mốc máu cà phê lên trong phần. Khá quán là mơ mốc máu. Quán là trong tất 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 cả trong phần. Vì mình tắt nhà này mùi mình dường unique á. Bạn. Dưới chân mình thả quán handsome này nè. Cứ quán charming. Hay là charming, mình handsome, mình ấy đừng ốc chỗ này. Bởi mùi, stay relevant. Mình ấy flexible, khi mình dễ mấy nhé. Còn ai rừng thật tư ốc chỗ sẵn tạm bắt chỗ sọc tâm xé. Mà khi thở ta chỗ sẵn tạm bắt chỗ sọc tâm ấy, tâm tê. Mà như nháy á, nhóm chỗ tâm xé vinh. Bà chụp tí con, bà chụp lâu như nháy chỗ tâm xé chụp bà chia chôn nhằm. Ấy ná, lên cái ốp, ấy, kì hà lên cái ốp ấy kì, sơ hay dịp xe khai cả đất ẩm đu khai chốt anh chân tư bởi chưa chôn tư xua sóc tốt á anh chân bán viết xa bài chứ anh dùm chân gì lấy lùa khó ạ tầng này dùm này kia còn nhóm ạ bán riêng khó mày anh chân nhóm dè vấy tam phía xa kia hai tầng phía xa phía xa phía tia hả bà sao nắng nhóm bán chân khó mày bán còn mấy bán chai chai chứ nè chân flexible ná bà cái chân này hay cũng ơi hold on to vậy thì những bạn chụp chơi môn ở vậy với update đôi sự là nhóm chăng lâu tiếp họ update đây kì lấy thành Universal Studio hoặc tư ấy hoặc nên là tư ấy khi ông tư mà pay thì ông sẽ nam sang được năm muốn em mới pi pon khi ông nơi mà đấy nhóm chơi bị dọc máy tăng bị dụ chật bầm buồn nè chăng nhóm nơi tam chơi rom tơ đom đấy 84 ដល់ពេល86ណាបានចូលបានទៅ Universal Studio តើទៅដបងគឺដូច block ប្លោចឹងមានអីទេឥឡូវ dimension គេមិននាំកូនទៅទៅលេងណាពីអ្នកប្រៃប្រពន្ធនាំកូនមួយទៅចឹងម៉ែឲ្យធ្វើអីចឹងគេបង្កើតអាកន្លែងលេងសម្រាប់ចាស់ចាស់ទៀតហើយដល់ពេលអញ្ចឹងគេធ្វើអីទៀតគេបើកកន្លែងដាក់ក្មេងយាមឲ្យក្មេងមើលទៀតឲ្យហត់លេងទៀតហើយមានអីទៀតឡើយធំឡើងធំឡើងពីមុនតែមួយឥឡូវឡើងជិត2 3 4 20ហិកតាឆ្ងាយចឹក
ជួលអាតេះលក់ហុញឲ្យទៀតណាគេ modify ណា modify អាហ្នឹងអញ្ចឹងហោ Disneyland ដូចនេះគឺគេដែរពេលមុនមានរាយសាក់ក្មេងខ្ញុំទៅ Disneyland សាក់ក្មេងដល់យូរយូរទៅចាស់ចាស់ទាំងនេះក្មេងរាយដូចសុបាយអញ្ចឹងក្មេងគេធ្វើអាយុវជនយុវជនឡើងទៅដូចវាអត់តន់ដកអរម៉ូនយើងអាគេហៅថា stress roll ណាអញ្ចឹងដាក់អាវិល360ដឺក្រេក្លាប់កាប់ងាទៀតបាទដល់ពេលអញ្ចឹងចុះឡើងចុះឡើងយីធ្វើអាណានៃហ្មងឲ្យដល់ផុតរំជួលហ្មងណាអញ្ចឹងគេកែរហូតហើយដល់ពេលអញ្ចឹងតែមើលម្ដងម្ដងតែ 3D 3D មើលដំបូងទៅញាក់ខ្លាំងពេកដល់ពេលអញ្ចឹងគេបង្កើតជាងម៉ាមួយទៀតព្រោះគេតរមមានកូនគេមើលដែរតែគេមានផ្ទៃពោះទុកចោលក្រាបបង្កើតចុះគេមានអាជួរក្រោយសម្រាប់ផ្ទៃពោះទៀតចុះគេ modify រហូតទៅតាមទីផ្សារឥឡូវពីកាក៏មើលបានផ្ទៃពោះក៏មើលបានណាចាស់ដើងកុំកុំក៏មើលបានគាត់នឹងបានញាក់ញយដូចគេតែឃើញអានឹងហោះដល់មុខដែរចឹងណាបាទដល់ពេលបាញ់ទឹកបាញ់ដែរអញ្ចឹងគេ be flexible ណាហើយ flexible មានន័យថាបន្ត relevancy មានន័យថាអត់ obsolete អត់បាត់បង់ខ្លឹមសារណានៅតែមានគេហៅថាមានន័យគេទទួលស្គាល់ក្នុងភពគុណមានន័យអញ្ចឹងទី7 cultivate your community ក្រុមហ៊ុនរុស្ស៊ីប្រជុំវិញចិត្តខាងយើងអត់ដល់ខ្វល់គេផង CSR ដែរធ្វើផងទៅសួរសុខទុក្ខអត់ដែរមានផងទៅចោះជួយប្រជាជនរៀបចំបោះសម្អាតអត់ដែរមានផង involve your community they are your people ហើយបើសាលាជួយសុខទុក្ខម៉ែឪហៅម៉ែឯងប្រជុំពីអនាម័យហៅម៉ែឯងប្រជុំពីការរៀនសូត្រអំពីការថែទាំហើយពីការអីទាំងអស់ involve your community ណាហ្នឹងហើយហើយបើថាកាហ្វេចិត្តសាលានឹងយូរយូរមួយខែពីរខែឲ្យភ្លក់ទៅដល់នយោបាយមកកែមើលរបស់ចេញថ្មីលោកគាត់ផឹកឆ្ងាញ់ទៅគេថាអ៊ីកែកុយចិត្តយើងគេបើករបស់ថ្មីទៀតណាហើយក្មួយក្មួយទាំងអស់នេះសាកមើល12,000អ្នកម៉ែអើយហ្នឹងហើយតោះមកកែសក់បាន12,000អ្នកនិយាយចឹងស្អីឡើងបានកាហ្វេមួយទៀតឡើងហើយមែននិយាយថាថាបានទេអត់ដែរណាខោទៅវិញយកគំនិតថ្ងៃនេះវាយបាហាតារាបន្តិចព្រោះដែរបានជួបឃើញជួបជួបតែម្ដងបាទហើយនៅជាប់គ្នាសោះហ្នឹង community អញ្ចឹងខ្ញុំបាច់អានខ្ញុំបញ្យល់អស់ហើយណាហើយបន្តមកទៀត competitive awareness សក់ខ្មែរនេះគេហៅថាមិនធម្មតា competitive នេះលោកគ្រូជឿខ្ញុំបើកសាលាខ្ញុំនិយាយ speech 100% 10 ដងគឺយកទៅ 100% ទាំង 10 ដងហើយអត់មានសិនធនាកែមួយទេអត់គេខ្មាស់អត់មានការថាហោចណា copy paste modify តិចទៅអានេះទៅលោកមូទីងម៉ងសុតហ្មងទាំងកាក់ទាំងដុលទៅដែរហើយថ្ងៃណាមួយខ្ញុំធំមកខ្ញុំដាក់ទុយចាំស៊ីចឹងទៅយកអាំចាំស៊ីទៅទៀតអីលងើផ្លើលើលងងចាំស៊ីមិនយល់កើតមែនបាទជេរព្រោះណាកុំឲ្យ copy paste គេណានាក៏ច្រឡងគ្នាដែរប៉ុន្តែច្រឡងនៃការគេហៅថា creativeinnovative អ្នកណាក៏ copy paste ដែរណាមហា copy paste ជាងគេគឺជប៉ុនយកបាសអាមេរិកត្រូវធ្វើមហាអាមេរិកណា copy paste បាសចិនចិនយកបាសគេទៅមហាបាសចិននិយាយទៅ copy នេះទៅវិញទៅមកណាគេហៅថាការចែករំលែកអញ្ចឹងណាប៉ុន្តែបើបានហើយកុំវាយមហាគេឲ្យអលំព្រោះយ៉ាងហោចណាតិចច្រើនគេជារូបមន្តឲ្យយើងបានជោគជ័យដែលថាឲ្យយើងមានក្តីសុខសាន្តដដសប្ថ្ងៃដូច្នេះហើយធ្វើអីក៏ដោយកុំញ៉ាំជូតមាត់កំដៅបិទផ្លូវណាកុំចងសត្រូវនៅមុខពីព្រោះវាអត់ជួយយើងទេណាអញ្ចឹង copy មក copy ចុះរបស់ zin នៅតែ zin របស់ដើមនៅតែដើមក៏ប៉ុន្តែបើយើងឲ្យគេជ្រុលពេកយើងអាចផ្ងារជាងខ្លួនឯង so keep a competitive edge keep an open eye and watch out what they do and what they diddid. Will it be successful or fail? And sometimes គេ copy យើងជាឱកាសយើង retrospective reflect សឡឹងមើលចំនេះអញសោះដល់ពេលអញមើលទៅអញ្ចឹងសោះអូខេស្នាងហើយជួយបង្ហាញប្រមុនថាអញពងទៅអត់កើតអញ្ចឹងយើងដូរខ្លួនឯងទៀតអញ្ចឹងអា competition ហ្នឹងណាកុំឲ្យខាត់ត្រូនយើងប្រើរូបមន្ត healthy competition ណាពូបើយើងខាត់ទល់កាត់ដៃកាត់ជើងគ្នាយកអាកោហត់ឈាមនឹងហើយបានយើងអត់លូតលាស់បើមានកាហ្វេ100ទៀតក៏បានដែរព្រោះមានអាចាស់គេចង់ញ៉ាំនោះ
ណាស់មានអ្នកគេហៅតាតាក៏ចង់អង្គុយពិភាក្សាគ្នានេះហើយមានអ្នកក្មេងៗគេទៅនៅចាយលុយនោះហើយមានកន្លែងនោះគេក៏ពុះចំណាញខាងគេអាស្អីផ្សេងផ្សេងទៀត everything have different flavor uniqueness អញ្ចឹងសាលាគេអញ្ចឹងនេះមាន10សាលាទៀតក៏ល្អកន្លែងសាលានៅគេប្រជុំជនសាលាកាហ្វេប្រជុំជនកាហ្វេតានាគេប្រជុំជនគនាគេអញ្ចឹងមកឃើញផ្លូវនរដំហ៎ឥឡូវសិតទៅធនាគារទាំងអស់ហើយហើយម្ដុំខាងខ្ញុំសិតទៅសាលាបាទគាត់ណែថាកាហ្វេនៅនឹងវាអត់មានម្ហូបនៅឆ្ងាញ់អត់មានខ្ញុំប្រកាសហើយប្រកាសទៀតបើចង់ធ្វើមានតែបើកហាងនៅនឹងប្រកាសម៉ានដងអត់មានតែចង់ក្រោយមានតែកុយមួយលេខធ្លោយអញ្ចឹងធ្វើម៉េចបើគេអត់មកយើងយកទៅឲ្យយើងទៅអញ្ចឹងណាបាទប៉ុន្តែអាក្រោយមួយមួយគេចង់បានផ្លូវធំគេតារោស៊ីគេឲ្យហៅ location មិនមែនណា location ហ្នឹងផ្លូវធំទេ location ហ្នឹងគឺកន្លែងផ្លូវម៉ួយណាអញ្ចឹងអាក្រោយខ្ញុំមើលក្រោយមកស៊ីតុងនោះផ្លូវម៉ួយគេមើលមិនឃើញខ្ញុំប្រាប់តែដាក់ទៅដឹងអាដើហើយក្មេង12,000នាក់ហើយសាលាលោកគ្រូវណ្ដាសាលាគ្រូកងពេញលីសាលាភូមិ7សាលាឆើនឹងអស់មិនព្រមដាក់អញ្ចឹងរោបាយញ៉ាំអត់មានរោមហូបញ៉ាំអត់មានហួរតកឈូអត់មានឥឡូវតែផុសមួយម៉ូតូកាហ្វេនៅចិត្តហ្នឹងថ្ងៃសៅរ៍ទៅរោកន្លែងគួយអត់មានហើយដីកថាកន្លែងកថាពួកខ្ញុំវាមិនធ្វើអាហ្នឹងអញ្ចឹងខ្ញុំប្រាប់ប្រកាសប្រជុំគ្រប់កន្លែងឲ្យគេធ្វើទៅគេថាចង់បានតាមុខហើយគេសួរអាមុខហ្នឹងតម្លៃបានតែអាមុខហ្នឹងតម្លៃ 16,000 អានេះក្រោយតែ 2,000 នេះប៉ុន្តែខ្ញុំធានាដាក់លុយនឹងចំណេញជាង10ដងអត់ទេក្រុមហ៊ុនយើងគេតម្រូវការលើផ្លូវធំអូខេតែផ្លូវខ្មោចហ្នឹងណាបាទអញ្ចឹងធ្វើឲ្យក្តៅគេឲ្យមើល location ហ្នឹងមិនមែន location ផ្លូវធំ location ផ្លូវម៉ួយណាបាទដែលគួយមិនសូវមើលឃើញផងបាទអូខេអញ្ចឹងទាំងអស់ហ្នឹងណាចប់ខ្ញុំអត់បានដាក់ thank you ទេព្រោះបុគ្គលិកយើងគាត់ភ្លេចបងអូន thank you សូមថ្លែងអំណរគុណដល់លោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីចំពោះការធ្វើបទបង្ហាញនិងការចែករំលែកនៅចំណុចសំខាន់សំខាន់ក្នុងការបង្កើតអាជីវកម្មឲ្យទទួលបានជោគជ័យក៏ដូចជាការធ្វើ branding នៃសាលាអន្តរជាតិ American ដែលកំពុងទទួលបានការគាំទ្រយ៉ាងមុតមមពីសំណាក់មេដាបៃតាសាសនាំមកជូនដោយមជ្ឈមណ្ឌលភាសា AII មនុស្សម្នាថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្តើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសាលារៀនអន្តរជាតិអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មចូលរួមទស្សនាស្វែងយល់ការប្រកួតគូគំនូរនិងពិធីតាំងពិព័រណ៍ស្នាដៃសិស្សលើកទី12នៃសាលារៀនអន្តរជាតិអាមេរិកនៅថ្ងៃទី23ខែមិថុនាឆ្នាំ2018ខាងមុខនេះមជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់សិក្សាភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018ក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យ STC ប្រចាំនៅប្រទេសកូរ៉េខាងត្បូងសហការជាមួយមូលនិធិមេងនីជាគួចនិងប្រារព្ធធ្វើកម្មវិធីពលករសប្បុរសធម៌ដើម្បីចែករំលែកចំណេះដឹងបទពិសោធន៍ធ្វើអាជីវកម្មដល់បងប្អូនពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងរួមទាំងស្វែងរកថវិកាដើម្បីជួយដល់ទុរគតជននៅក្នុងប្រទេសកម្ពុជាផងដែរចាសសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកូរ៉េទាំងអស់គ្នាផងដែរចានាងខ្ញុំសុផាន់មករាចាដែលជាស្ថាបនិកក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យ SCC ផងដែរចាហើយថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានឈរលើអគាររបស់លោកអង្ញាវិជ្ជបណ្ឌិតគុជមីលីតែម្ដងចានៅថ្ងៃទី3ខែមិថុនាឆ្នាំ2018យើងខាងមុខនេះនៅប្រទេសកូរ៉េខាងត្បូងនឹងរៀបចំកម្មវិធីមួយដ៏ពិសេសបំផុតសម្រាប់បងប្អូនពលករសិស្សនិស្សិតនិងស្ត្រីរៀបការផងដែរអ្វីដែលសំខាន់អ្វីដែលអស្ចារ្យនោះគឺយើងនឹងមានការអញ្ជើញចូលរួមពីលោកអង្ញាវិជ្ជបណ្ឌិតគុជមីលីផ្ទាល់តែម្ដងចាជំរាបសួរបងប្អូនក្មួយៗទាំងអស់ដែលរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងបាទខ្ញុំឈ្មោះគួយមេងលីហើយខ្ញុំចង់យកសារនេះផ្ដាំផ្ញើដល់ក្មួយៗបងប្អូនទាំងអស់គេថានៅថ្ងៃទី1ដល់ថ្ងៃទី6បាទខែមិថុនាខ្ញុំនឹងនាំក្រុមការងាររបស់ខ្ញុំចុះទៅទស្សនកិច្ចនៅប្រទេសកូរ៉េហ្នឹងហើយក្នុងពេលវេលាហ្នឹងខ្ញុំនឹងចំណាយពេលមួយថ្ងៃដើម្បីយកឱកាសហ្នឹងស្និទ្ធស្នាលជួបជាមួយបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថានៅថ្ងៃហ្នឹងនឹងបានជួបបងប្អូនហើយនឹងចែករំលែកនៅចំណេះដឹង
មួយចំនួនដែលខ្ញុំឆ្លងកាត់បាទដែលធ្វើឲ្យយើងជោគជ័យធ្វើឲ្យយើងលូតលាស់ធ្វើឲ្យយើងមានភាពក្លាហានទំនុកចិត្តល្អហើយធ្វើម៉េចជាបុគ្គលិកល្អពលករល្អដើម្បីយើងត្រៀមខ្លួនមកថ្ងៃក្រោយសន្សំលុយបានត្រឡប់មកស្រុកខ្មែរយើងដើម្បីធ្វើអាជីវកម្មជោគជ័យមួយអញ្ចឹងណាបាទអញ្ចឹងក្នុងរយៈពេលមួយថ្ងៃនេះខ្ញុំសង្ឃឹមថាក្មួយមួយទាំងអស់គ្នានឹងមកចូលរួមហើយខ្ញុំក៏សង្ឃឹមថានឹងបានជួបមិត្តចំនួនច្រើនដែលជាមិត្តភ័ក្តិតាម Facebook របស់ខ្ញុំនឹងខ្ញុំពិតជាមានភាពសប្បាយចិត្តរំភើបរីករាយមែនទែនដែលថាចុងក្រោយបានទៅប្រទេសកូរ៉េហើយនឹងជួបបងប្អូនហើយខ្ញុំឮថាមានប្រជាពលរដ្ឋយ៉ាងច្រើនណាខ្ញុំមិនសង្ឃឹមតែជួបអស់ទេតែខ្ញុំសង្ឃឹមថានឹងបានឃើញបងប្អូនបាទហើយនឹងសប្បាយរីករាយទុកជាមួយអាហារដែលអរគុណច្រើនគួយគួយទាំងអស់ឲ្យបងប្អូនបាទកម្មវិធីនេះនឹងរៀបចំឡើងនៅសណ្ឋាគារ Ibis Hotel Suwon Sichong សម្រាប់តម្លៃចូលរួមគឺ 45,000 won សូមគោរពណាស់បងប្អូនទាំងអស់គ្នាយើងអញ្ជើញចូលរួមឲ្យបានច្រើននៅថ្ងៃទី3ខែមិថុនាឆ្នាំ2018ឲ្យបានច្រើនជាមួយនឹងកម្មវិធីពលករសប្បុរសធម៌ចា៎ក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យ STC ប្រចាំនៅប្រទេសកូរ៉េខាងត្បូងសហការជាមួយមូនីធីមេនីជាគួយនឹងប្រារព្ធធ្វើកម្មវិធីពលករសប្បុរសធម៌ដើម្បីចែករំលែកចំណេះដឹងបទពិសោធន៍ធ្វើអាជីវកម្មដល់បងប្អូនពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងរួមទាំងស្វែងរកថវិកាដើម្បីជួយដល់ទុរគតជននៅក្នុងប្រទេសកម្ពុជាផងដែរចាសសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកូរ៉េទាំងអស់គ្នាផងដែរចា៎នាងខ្ញុំសុផាន់មករាចា៎ដែលជាស្ថាបនិកក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យ SCC ផងដែរចា៎ហើយថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានឈរលើអគាររបស់លោកអង្ញាវិជ្ជបណ្ឌិតគុជមីលីតែម្ដងចា៎នៅថ្ងៃទី3ខែមិថុនាឆ្នាំ2018យើងខាងមុខនេះនៅប្រទេសកូរ៉េខាងត្បូងនឹងរៀបចំកម្មវិធីមួយដ៏ពិសេសបំផុតសម្រាប់បងប្អូនពលករសាស្ត្រនិស្សិតនិងស្ត្រីរៀបការផងដែរអ្វីដែលសំខាន់អ្វីដែលអស្ចារ្យនោះគឺយើងនឹងមានការអញ្ជើញចូលរួមពីលោកអង្ញាវិជ្ជបណ្ឌិតគុជមីលីផ្ទាល់តែម្ដងចា៎ជំរាបសួរបងប្អូនក្មួយក្មួយទាំងអស់ដែលរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងបាទខ្ញុំឈ្មោះគុជមីលីហើយខ្ញុំចង់យកសារនេះផ្ដាំផ្ញើដល់ក្មួយក្មួយបងប្អូនទាំងអស់គ្នាថានៅថ្ងៃទី1ដល់ថ្ងៃទី6បាទខែមិថុនាខ្ញុំនឹងនាំក្រុមការងាររបស់ខ្ញុំចុះទៅទស្សនកិច្ចនៅប្រទេសកូរ៉េហ្នឹងហើយក្នុងពេលវេលាហ្នឹងខ្ញុំនឹងចំណាយពេលមួយថ្ងៃដើម្បីយកឱកាសហ្នឹងស្និទ្ធស្នាលជួបជាមួយបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថានៅថ្ងៃហ្នឹងនឹងបានជួបបងប្អូនហើយនឹងចែករំលែកនៅចំណេះដឹងមួយចំនួនដែលខ្ញុំឆ្លងកាត់បាទដែលធ្វើឲ្យយើងជោគជ័យធ្វើឲ្យយើងលូតលាស់ធ្វើឲ្យយើងមានភាពក្លាហានទំនុកចិត្តល្អហើយធ្វើម៉េចជាបុគ្គលិកល្អពលករល្អដើម្បីយើងត្រៀមខ្លួនមកថ្ងៃក្រោយសន្សំលុយបានត្រឡប់មកស្រុកខ្មែរយើងដើម្បីធ្វើអាជីវកម្មជោគជ័យមួយអញ្ចឹងណាបាទអញ្ចឹងក្នុងរយៈពេលមួយថ្ងៃហ្នឹងខ្ញុំសង្ឃឹមថាក្មួយមួយទាំងអស់គ្នានឹងមកចូលរួមហើយខ្ញុំក៏សង្ឃឹមថានឹងបានជួបមិត្តចំនួនច្រើនដែលជាមិត្តភ័ក្តិតាម Facebook របស់ខ្ញុំនឹងខ្ញុំពិតជាមានភាពសប្បាយចិត្តរំភើបរីករាយមែនទែនដែលថាចុងក្រោយបានទៅប្រទេសកូរ៉េហើយនឹងជួបបងប្អូនហើយខ្ញុំឮថាមានប្រជាពលរដ្ឋយ៉ាងច្រើនណាខ្ញុំមិនសង្ឃឹមថាជួបអស់ទេតែខ្ញុំសង្ឃឹមថានឹងបានឃើញបងប្អូនបាទហើយនឹងសប្បាយរីករាយទុកជាមួយអាហារដែលអរគុណច្រើនគួយគួយទាំងអស់គ្នាបងប្អូនបាទកម្មវិធីនេះនឹងរៀបចំឡើងនៅសណ្ឋាគារ Ibis Hotel Suwon Sichong សម្រាប់តម្លៃចូលរួមគឺ 45,000 won សូមគោរពណាស់បងប្អូនទាំងអស់គ្នាយើងអញ្ជើញចូលរួមឲ្យបានច្រើននៅថ្ងៃទី3ខែមិថុនាឆ្នាំ2018ឲ្យបានច្រើនជាមួយនឹងកម្មវិធីពលករសប្បុរសធម៌ចា៎